អ្វីណែធ្លាប់ប៉ះលេះតើឯងអត់ដែរបងអូបើប៉ះលេះតើជាងពុតឆៃធីទៀតកាលនោះប៊ីដែរបងប៊ីប៊ីជួបដែរតែដល់ថាយើងខ្ញុំឡើងផុតអញ្ចឹងណាបងបាទបាទផុតទៅអត់បានជួបបានបើជួបនៅតើល្វែងដល់ស្គាល់របស់ពុតឯងបាទដេកក៏ទាត់ដួលក៏ទាត់គួយក៏ទាត់ណាធ្លាប់ជួបស្ដាច់បដាលធីតងហ៊ីដែរអូធ្លាប់ជួបស្ដាច់បដាល3ចំនួនដែរសិស្សច្បងបាទអូមិនបានមិនទៅប្រកួតជាមួយសិស្សច្បងវិញកាលនោះប្រកួតម៉ារ៉ាតុនហ្មងបាទបាទម៉ារ៉ាតុននៅថោនហើយក៏ជួបគាត់ទៅបាទជុំទី1អឺកាលនោះបេក្ខភាពមាន4នាក់បាទបាទមានខ្ញុំមានធនុធីហើយបងធីតងហ៊ីហើយនិងលួនសុខេងចុះល្បីអីធ្លាប់ប៉ះធនុធីនៅធ្លាប់ប៉ះអឺ4ដងបង4ដងហើយយ៉ាងមិនដែរលទ្ធផលលទ្ធផលលើកទី1ខ្ញុំចាញ់គាត់សន្លប់ដោយសារតែយើងអត់ដឹងដឹងក្បាច់ក្បាច់គាត់បាយគាត់ដៃគាត់ធ្ងន់បាទយើងដូកឯងនិយាយរួមទៅពេលទៅជួបដំបូងហ្នឹងខុសគ្នាម្នាក់មិនស្រូវបងបើសិនជាខ្ញុំដល់មុនក៏គាត់អាចធ្ងន់ដែរប៉ុន្តែគាត់ដៃដល់មុនទៅសន្លប់ធំហ្មងសន្លប់ធំទៅបាទលើកទី2ខ្ញុំឈ្នះគាត់លក្ខណៈបាយម៉ារ៉ាតុនដណ្ដើមប្រាក់លាននៅប៉ុណ្ណានៅថោនហ្មងនៅថោនឈ្នះធនធានវិញឈ្នះបតុកធនធានវិញអូពេលហ្នឹងកង់ធម្មតាមិនមែនបោឆៅទេណាកង់ធម្មតាបងហើយលើកទី3ទី3នៅស្ថានីយ៍ទទួល PNN ខ្ញុំចាញ់បតុកគាត់ចាញ់វិញលក្ខណៈមិត្តភាពលក្ខណៈដណ្ដើមប្រាក់រង្វាន់ប្រាក់5លានដែរបងលានដែរចាញ់គាត់ដល់ទៅលើកទី4ជួបនៅបាយ័នបាទបាយ័នខ្ញុំទាត់គាត់ស្លាប់ហើយអញ្ចឹងមានន័យថា4ដងឈ្នះម្នាក់2ឈ្នះម្នាក់2ឈ្នះសន្លប់ម្នាក់1អូយយេបាទអញ្ចឹងមានន័យថាល្បីឯងតែអត់មានគុំគួនដូចថាចង់ប៉ះធនធានបែបបោឆៅអត់ទេណាស្រីវបោឆៅមួយអត់លេងអូមិនបានអត់ទោះចិត្តលេងបោឆៅអឺនិយាយទៅខ្ញុំអត់ចេះវាយដៃយើងវាយបាយបានតែខ្ញុំអត់តាំងវាដើមខ្ញុំមិនដៃវាយគេណាសន្លប់ដៃអូមានតែកាយនឹងជើងបាទកាយនឹងជើងដោយសារតែយើងស្រៀងបោឆៅនឹងពេកល្បីពេកហ៎បាទបោឆៅស្ងួនណាស់បងសំបីអង្កងកងតូចធម្មតាផងម៉ងអាងឹតមុខឈឹងត្រមតែបោឆៅរុំទៅរឹងប៉ែយ៉ាងទៀតអូមកដៃដល់អញ្ចឹងមានន័យថាធនធានគាត់ហ៊ានវាយបោឆៅគួរទៅសើគាត់វិញហើយគាត់វាយញឹកទៀតខ្ញុំទៅសើគាត់និយាយរុំត្រូវនឹងអាជីពរបស់គាត់ហើយការវាយរបស់គាត់ហើយបាទបាទគាត់ល្អដៃអញ្ចឹងវាយបោឆៅត្រូវហើយប៉ុន្តែកន្លងមកល្វែងដែលធ្លាប់ប្រកួតរបស់បែបបោឆៅឯងអត់ដែរទេបងអត់ដែរហ្មងធ្លាប់ទៅវាយកង់អមអមប៉ុន្តែមានអ្នកធ្លាប់ចាប់ល្វែងឯងឲ្យប្រកួតបោឆៅអត់គាត់បាក់គេសួរដែរបងសួរដែរបាទតែខ្ញុំថាបដិសេធអូត្រូវហើយព្រោះបានលុយច្រើនជាងតិចតួចមែនប៉ុន្តែបើយើងត្រូវមួយធ្ងន់ដូចជាបាក់កដោងយមឬក៏បាក់ឆ្អឹងកន្លែងណាយើងខានប្រកួតប្រមាណខែវាខាត់ថាវិការយើងនេះបាទបាទត្រូវបងបាទហើយក៏យើងសម្រេចចិត្តថាបោឆៅណូអត់លេងចូលទេអត់លេងចូលទេអញ្ចឹងមានថាអញ្ចឹងអស់ឱកាសជួបធនធានហើយបាទសិនក៏ឲ្យជួបសុំកង់ធម្មតាទេដូចមុនណាមុនទៅបាទបាទបាទបើថាជួបបោឆៅអត់ទេតាមពិតបងមើលតាមរូបភាពការនៅ BTV ក៏ល្បីចាញ់ធនធានមួយដៃពេញមុខហ្នឹងកង់ដែរកង់ហ្មងធួនប្រពន្ធនឹងចូលថាឧទាហរណ៍តានេះជាបោឆៅវិញអូ3ថ្ងៃបាក់ស្គាមហងបងបាទបងដៃដូចគ្នាបាទបដូរគ្នាម្នាក់មួយស្រូវបាទហ្នឹងហើយត្រូវឲ្យដៃកាលហ្នឹងធុយធីក៏មើលរូបភាពទៅធីបដូរដៃល្បីបដូរកាយហ្មងកាយវាខ្លីជាងដៃខ្លីជាងដៃដៃបានមុនបាទនេះអត់ទេស្ដាប់ល្បីនិយាយជាមួយធនធានក៏ដៃគូដែលស្វត់ស្វាញដែរបន្ទាប់ពីធឿននេះអញ្ចឹងមានថាបន្ទាប់ពីធឿនទីរាគឺធនធានហ្នឹងហើយបាទធនធានគាត់និយាយរំទៅការយកឈ្នះមកគាត់មួយមួយទម្រាំទៅឈ្នះគាត់ក៏ពិបាកដែរត្រូវហើយជុំបើស្រុកខ្មែរបើគេរៀបគីឡូល្វីឯងធនធានធឿនទីរាឡៅចន្ទ្រាវៃវល់ជុំតដើមខ្សែក្បាត់មិនដឹងយកអស់ចាយ៉ាងណាទេបាទបើមានឱកាសរៀប4នេះ4នាក់ហ្នឹងពេញហើយបងទោះប៉ុន្តែខ្លាចតែគីឡូអត់ដល់ណាគីឡូខ្លាចគីឡូធុនធីគីឡូធឿនធីរាគីឡូឡាយចន្ទ្រាគាត់លឺយើងអឺសម្រាប់បងឡាយចន្ទ្រានិងបងធុនធីខ្ញុំគាត់ថាគីឡូអាចមានប្រហែលធ្វើបន្តិចបាទបាទបើធឿនធីរាខ្ញុំគាត់ថាអត់ប្រហែលទេបាទបាទត្រូវហើយព្រោះធឿនធីរាគាត់មិនសូវជាធំជាងយើងប្រហែលទេប៉ុន្តែបើថាឧទាហរណ៍បើហេតុការណ៍នឹងកាត់ឡើងវិញតោះតើយើងចាញ់គេពីគីឡូអីនោះមកទៅអឺអាហ្នឹងស្រាប់លើខាងនេះរៀបចំកម្មវិធីរៀបចំហ្នឹងបាទបាទគេដាក់កលោប្រហែលអញ្ចឹង
តតងទៅនឹងរឿងប៉ះជាមួយនឹងសមីវិញសម្រាប់កីឡាករបរទេសមានតែសមីមួយទេដែលជឿនល្បីឯងប្របាក់ប្រកួតជាមួយជាងគេឬក៏មានអ្នកណាផ្សេងទៀតមានច្រើនបងមានច្រើនដែលសមីគឺអាវុធគាត់ខ្ញុំគិតថាសមីមិនប្របាក់វាយទេក៏ប៉ុន្តែអាវុធគាត់ធ្ងន់បងធ្ងន់ចូលទៅខូចមកមិនប្របាក់វាយទេមិនប្របាក់វាយប៉ុន្តែអាវុធគាត់ធ្ងន់បាទសមីទាត់ល្បែងដូចព្រមសម្ដាងទាត់ល្បែងទាត់ដូចនេះទាត់ជើងគាត់ធ្ងន់ណាស់មួយជើងធ្ងន់មួយជើងធ្ងន់សេះជើងគាត់ទៅចូលហើយប៉ែវប៉ែវដូចណែគាត់ជួបជាមួយវងវិឆ័យអញ្ចឹងទាត់វងវិឆ័យតែមកពីរជើងវងវិឆ័យខូចជើងក៏ប៉ុន្តែដោយសារត្រឹងវងវិឆ័យគាត់ស៊ូបានបានបានពេញ5ទឹកគាត់ចេះចាក់ជង្គង់គាត់ដើរចូលដើរចូលទៅបានតស៊ូពេញ5ទឹកប៊ីអាខាងដូចជាចង់ទឹកមួយរាប់ដែរបានបានអញ្ចឹងមានន័យថាប្រសិនបើមានការរៀបចំឲ្យលួយឯងសងសឹកជាមួយសមីក៏ប្រហែលដែរណាព្រោះយើងធ្លាប់ចាញ់គាត់ទឹកមួយទឹកពីរដល់2ដងហើយចាលើដំបងខ្ញុំចាញ់ទឹក4ហ្មងទឹក4បានក្រោយមកទឹក1ហ្នឹងស្វត្តស្វាញបាទលើក្រោយទឹក1ដោយសារតែយើងវាអាចថាអាការៈយើងអត់ទាន់ជាបងបាទបាទហើយប៉ុន្តែយើងវាចាញ់គេយើងខ្ជិលនិយាយទៅហើយព្រោះការហ្នឹងបងចាំបានអាចាញ់ទឹក4ហ្នឹងគឺល្វីឯងដូចគ្នាវាយសមីហ្នឹងរាប់បាទនឹងកែងប៉ុន្តែខ្ញុំសរសើរដែលសមីគាត់ដូរស៊ូជាមួយល្វីឯងតល្វីខូចជើងវិញថ្ងៃហ្នឹងអ្នកគ្រប់គ្រងជាច្រើនគាត់បាននិយាយដែរគាត់ថាបងល្វីឯងកុំដេញតាមទៀតទៅវាយមកទប់ធាក់ទប់ទៅឈ្នះបាត់ហើយម៉ាយតាខ្ញុំចង់ឈ្នះសន្លប់បងចង់ឈ្នះបន្ទូកលាំងណាវាច្រើនតែខ្ញុំឈ្នះបន្ទូកវាច្រើនតែបងប្អូនខមមិនមកថាយើងចេះចោះបាទបាទបាទអ្នកខ្លះយើងមិនគួរឈ្នះតែបែរតែយើងឈ្នះគេរិះគន់យើងវិញអញ្ចឹងទៀតទៅបាទអញ្ចឹងខ្ញុំចង់ប្រកួតដៃស្រាច់គឺសន្លប់ហ្មងមិនថាគេណាខ្ញុំបាទចុះអាថ្ងៃជាមួយបេនតូដែលគេថាល្បីហ្នឹងខ្លាចជាម្ចាស់ខ្សែក្រវ៉ាត់ស្វ័យប្រវត្តិបាទដោយសារតែបេនតូក៏ធ្វើកលោតបានហើយចុះមិនបានបដូរផ្ដាច់គ្នានឹងក៏ក្រើកហើយនឹងក៏ក្រើកជាងគេម៉េចចិត្តខ្ញុំគឺខ្ញុំអត់ចង់ឈ្នះបែបនេះវាអត់សូវថ្លៃថ្នូរបាទអត់វាអត់ចង់និយាយថាឈ្នះចាញ់ការប្រកួតទោះបីខ្ញុំឈ្នះស្វ័យប្រវត្តិមែនក៏ប៉ុន្តែខ្ញុំនៅរសារបការតម្រង់ការប្រកួតនឹងឲ្យនៅតកាអញ្ចឹងអូខ្ញុំអត់ដឹងតែខ្លួនឯងឈ្នះហើយវាយលុំលុំបែបដឹងតែខ្លួនឈ្នះអញ្ចឹងបងបានបានអញ្ចឹងមានតែថាអាថ្ងៃជួបជាមួយបេនតូនឹងហើយមានតែល្វីឯងបែកច្រើនជាងគេជាងណាទាំងអស់ទៅហើយពីខំផងពីលើផងបាទបាទថ្ងៃនោះនិយាយរួមទៅចង់ចាំអត់ភ្លេចទេបងបាទប្រកួត7ឆ្នាំអត់ដែរបែកទៅបែកលើកនេះបានបាទហើយមានបៃតិចកន្លែងទៀតស្រមោចដូចជាចូល20ធ្នេជាង23ធ្នេបង23ធ្នេលើចាំផងលើមុខនេះស្នាមតឥឡូវបាទឆ្នាំ2023បន្សល់នៅ23ធ្នេបាទពេលហ្នឹងគាត់លើសគីឡូយើងប្រមាណគីឡូដែរគាត់លើសដូចជា1គីឡូឯងបងតែ1គីឡូគាត់ធ្វើអត់ចុះបាទគាត់ធ្វើអត់ចុះផៃជាគាត់អស់ខ្លាំងពេកគាត់អស់ខ្លាំងពេកទៅគាត់យើងក៏ធ្វើអស់72ជាងហើយបាទបាទបាទតុកខាងកម្មវិធីហ្នឹងគេនិយាយថាតុកបាន72គាត់បាទបាទទៅអញ្ចឹងគាត់ធ្វើបាន72ជាងហើយទៅពេលហ្នឹងគាត់អស់ឡើងពេកទៀតគាត់ទៅផឹកទឹកថែមទៅពេលគាត់ផឹកទឹកថែមថ្លឹងម្ដងទៀតដល់ដល់73ជាងអឺបាទទៅពេលអញ្ចឹងគាត់ថាគាត់ទៅលែងរួចហើយគាត់អញ្ចឹងមានន័យថាគាត់ប្រកួតបែបយើងហ្នឹងគឺតែមិត្តភាពទេបាទបាទប៉ុន្តែអ្វីដែលសំខាន់គឺខ្សែក្បាត់បានមកលើយើងហើយបាទបាទបាទនេះម្យ៉ាងដែរបាទអញ្ចឹងសរុបអាជីពរបស់ល្វីឯងសរុបមកខ្សែក្រវ៉ាត់ប្រមាណគ្រឿងហើយបាទនេះ2គ្រឿងហើយបង2គ្រឿងហើយគឺគ្រឿងថ្ងៃជាមួយនឹងបេនតូនឹងមួយគ្រឿងជាមួយនឹងនៅតតកមកគ្រឿងមកខ្សែក្រវ៉ាត់ស្រួលជាងគេមែននៅតតកហ្នឹងបាទអាចថាស្រួលជាងព្រោះគាត់ក៏ល្អដែរប៉ុន្តែគាត់ flawed របស់ខ្ញុំដែរហ្នឹងបាទបាទល្វីឯងជាទូទៅអ្នកណាគេដែលជា idol របស់ឯង idol ខ្ញុំតែជឿចិត្តមើលគោរពស្រឡាញ់ក្បាច់គាត់បងឌីម៉ាគីមឌីម៉ាបាទខ្ញុំស្រឡាញ់ការវាយកែងមកគាត់លឿនហើយលះទៀតបាទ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 ខ្ញុំនិយាយថាហើយមួយទៀតគឺបងវ៉ាន់វីវ៉ាបាទបាទបាទក្នុងគាត់វាយច្បាស់បាទធ្ងន់ខ្ញុំមើលចង្វាក់គាត់យកញាក់ញាក់ទៅឃើញស្រឡាញ់បាទបាទបាទកែងស្រឡាញ់បែបដូចវ៉ាន់វីវ៉ាក្បាច់ពត់ដូចកែងដូចឃីមឌីម៉ាពត់ដូចវ៉ាន់វីវ៉ាអូមិនចូលគ្នាមកគឺអត់ទោះហើយបាទអត់ទោះហើយបាទពីរគ្រឿងនេះខ្ញុំបាទ
មកកលាករទាំងអស់ខ្ញុំមកឆ្លាញ់តកែងបងឌីម៉ាទេបាទឃើញគាត់មើលគាត់វាយលឿនហើយច្បាស់ទៀតបាទផ្លែគាត់ចុះមើលវាយជាមួយអបិថៃមួយនេះអូតចុះທາງនឹងបំបាក់ឃីមឌីម៉ាដើម្បីទៅតដើមខ្សែក្បាត់ជាមួយពេជ្រសម្បត្តិណាបាទបាទវ៉នឃីមឌីម៉ាដែលឃើញឃីមឌីម៉ាវាយកែងពីតង់បាទថ្ងៃហ្នឹងឌីម៉ាដាក់កែងពីតង់តើថាហក់អាឡាតស្លប់មកខ្ញុំទំរំតែបានចេះវាយកែងបែបនេះខ្ញុំមើលសិក្សាវីដេអូរបស់គាត់ច្រើនដងទៅមកគាត់ញាក់អាម៉េចអីអាម៉េចហើយក៏វាយទៅស្អាតម៉េចបាទខ្ញុំសិក្សាហើយខ្ញុំព្យាយាមទៅវាយនឹងសាក់បាទព្យាយាមវាយនឹងសាក់ហើយដាក់ស៊ីបដាក់អីមកខ្ញុំព្យាយាមវាយធ្វើម៉េចឲ្យលះលឿនបាទចឹងល្បីឯងសិក្សាក្បាច់កែងឌីម៉ាងប្រហែលឆ្នាំហើយយូរហើយបងតាំងពីអាចថាចូលហាត់ដំបងគាត់ថាបានដែរចូលហាត់ដំបងហ្មងបាទអូស្រឡាញ់រហូតតទៅចូលហាត់ដំបងវាយតាមក្បាច់កែងឌីម៉ារហូតបាទបាទឃើញគាត់វាយឆ្ងាញ់កែងឆ្ងាញ់កែងទៅពេលតាត់ឆ្ងាញ់ក្បាច់វ៉នីវ៉ាវិញបាទបាទតាមពិតណាអ្នកនៅតាត់បកែមួយទៀតណាក្រៅពីវ៉នីវ៉ាមានគ្រូសេនបន្ថេនមាសចន្ទហើយនោះក៏បកែតាត់ដែរខ្ញុំអត់សូវដែរមើលយកតាន់បាទវ៉នីវ៉ាល្បីកាលហ្នឹងស៊ីដិនគាត់ប្រម៉ូទខ្លាំងណាបាទវ៉នីវ៉ាបាទតែកែងវ៉នីវ៉ាក៏មិនណយដែរមួយមួយនិយាយពីធ្ងន់បងគាត់ថាគាត់យឺតបើថាយឺតយឺតជាងឌីម៉ាឯងដោយសារឌីម៉ាគាត់ក្លោស្រាលជាងបាទនេះនេះបងប្អូនយើងដែរដឹងហ្នឹងតែម្ដងថ្ងៃហ្នឹងបានសួរចាប់អារម្មណ៍បាទបាទឥឡូវបងបកមកតាក់តងទៅនឹងរឿងចង់ឲ្យល្បីឯងបញ្ចេញចន្ទបរងតាក់តងទៅនឹងការប្រកួតថ្ងៃ3ថ្ងៃ4នេះរវាងធុនរទ្ធីជាមួយនឹងសៃយុកដែលការប្រកួតនេះគឺបងប្អូនយើងទន្ទឹងរង់ចាំខ្លាំងមែនតើបាទនៅថ្ងៃ3ថ្ងៃ4នៅសង្វៀនគ្រុឌគុណខ្មែរដែលការប្រកួតធ្វើឡើងនៅល្វីអែល្វីអែពេកឯងនេះបាទគឺទៅល្វីអែណាពេកឯងនេះផ្លូវសួនស្បិនផ្លូវសួនថៃយើងនេះបាទថៃរទ្ធីធ្លាប់ចាញ់សៃយុកម្ដងហើយបាទទឹក2វាយសៃយុករាប់ម្ដងនឹងចុងក្រោយសៃយុកទាត់ឲ្យបោះបង់ការប្រកួតវិញបាទសម្រាប់គំនិតរបស់ល្វីឯងគឺថាតើធុនរទ្ធីអាចសងសឹកទៅលើសៃយុកនៅក្នុងទឹកដីខ្លួនឯងបានអត់ព្រោះថាមករយៈនេះធុនរទ្ធីហាក់បីដូចជាប្រកួតញឹកហើយអាមុខហ្នឹងក៏មិនទាន់ជាបាត់ស្រក់ជាប់ស្រួលបុលផងសម្រាប់ខ្ញុំគឺខ្ញុំជឿជាក់លើធុនរទ្ធីបាទព្រោះមករយៈនេះគាត់ឡើងណែបងបាទហើយសម្រាប់សៃយុកក៏គេល្អដែរបើថាតែចូលដៃធុនរទ្ធីអត់នៅទេបងបាទប៉ុន្តែចង់ឲ្យធនធាននឹងប្រយ័ត្នជើងវិញតិចបាទជើងឆ្វេងគាត់បាទបាទគ្រូក៏មើលឃើញយើងក៏មើលឃើញបាទអញ្ចឹងមានថាធនធានគាត់ដឹងខ្លួនឯងច្បាស់ហើយបាទបាទជឿជាក់ដល់ធនធានបងប្អូនយើងមួយចំនួនក៏ថាធនធានអាចសងសឹកសាយយកនៅក្នុងទឹកទី2វិញបានណាប៉ុន្តែសម្រាប់ល្វីឯងយល់ថាជឿជាក់ទៅលើធនធាននឹងជឿជាក់ទៅលើគាត់អាចសងសឹកបានដោយវិធីណាដោយប្រើកំណាប់ដៃឬក៏ត្រឹមតែឈ្នះបន្ទុកទេសម្រាប់គូពីរនឹងគឺខ្ញុំសង្ឃឹមឈ្នះសឡប់ហ្នឹងតើ 40% ទេបាទអាចឈ្នះបន្ទុកនឹង 60% បាទ 60% បាទបាទអេរំបោឆៅងាយឈ្នះបន្ទុកណាបាទពោះគេល្អដែរអញ្ចឹងជាក់ស្ដែងគឺមានតែជូនពរឲ្យធនធានព្យាយាមអស់ពីសមត្ថភាពបាទបាទចុះតាក់តងទៅនឹងរឿងឡៅចន្ទ្រាជាមួយសុកសខនវិញនេះសម្រាប់មតិយោបល់ល្បីឯងគិតថាគូនេះយ៉ាងម៉េចដែរគូនេះគឺពិបាកនេះបងព្រោះបងត្រីឥឡូវគាត់រៀងហៅថាធ្លាក់វិជាប្រៃភាពបន្តិចបាទបាទហើយស៊ូសខនក៏គាត់មានធំខ្ពស់ជាងអញ្ចឹងធ្វើអាចពិបាកអញ្ចឹងសម្រាប់មតិយោបល់ល្បីឯងគូនេះអ្នកណា50 50បាទបាទប៉ុន្តែសុកសខនល្បីធ្លាប់មើលការប្រកួតរបស់គាត់ទេបាទធ្លាប់មើលមកគាត់ល្អអីគេគាត់ល្អកណ្ដាប់ដៃដាប់ដៃតាត់បាទត្រីមករយៈដោយសារគាត់ស្ទើរអាអឹងត្រីបើគាត់យកអាក្បាច់គាត់គោះគួរដរិចឆ្វេងមកមុនអាវាយប្រអប់ឆ្វេងគាត់មុនបែរជាអាចល្អប៉ុន្តែត្រីគាត់ផ្លិចអានឹងចង់ផ្លិចអានឹងបាត់ហើយនឹងគាត់មកវាយតាពោះថ្លាន់នឹងតាត់វិញអានេះដោយសារតែមករយៈនេះគាត់ឡើងគីឡូអញ្ចឹងទៅគាត់អាចនឹងយឺតជាងមុនបាទប៉ុន្តែក្បាច់គាត់ក៏នៅតែល្អចុះតាក់តងទៅនឹងរឿងអេលីតសានជាមួយនឹងឈុតសរីវ៉ាន់ថងវិញពីអ្នកនេះល្មុនធ្លាប់មានការរិះគន់រហូតតតែម្នាក់ចេញយោបល់មកតាក់តងទៅនឹងទម្រង់ IQ បាទការទម្រង់រត់ទម្រង់ IQ ហ្នឹងសម្រាប់លោកឯងគាត់ថារវាងឈុតសរីវ៉ាន់ថងនិងអេលីតសានមួយណាជាម្ចាស់ខ្សែក្រវ៉ាត់កឡុកសិបនៅសង្វៀន PNN
សម្រាប់ខ្ញុំអត់ទាន់ដឹងនេះបងពូតាមមើលសមត្ថភាពពីរនេះគឺល្អដូចគ្នាបាទអេលីសានគាត់ល្អបុកបាទបាទបុកវាយធ្ងន់ហើយសម្រាប់ជូសរីបន្ថងគាត់ល្អហើយវាយក្បាច់មានចាញ់មានចូលហើយកាលាគាត់ចាំកាត់ហ្មងចាំកាត់បាទលើកមុនដូចជាវាន់ថងគាត់ឈ្នះអេលីសានខ្សែក្បាត់ដែរណានៅឯងសង់មានមរតកគុណខ្មែរបាទបាទបាទកាលហ្នឹងគឺដាច់ពិតហ្មងបាទវាន់ថងគាត់ស៊ីទឹក1ទឹក2ទឹក3គាត់ថយរហូតតតែមានបងប្អូននឹងយូរីគុណអញ្ចឹងបាទបាទបាទអញ្ចឹង50 50ដែរយ៉ាងម៉េចដែរគូនេះគូនេះខុសគ្នាតិចតួចហ្មងវាន់ថងអាចមានប្រៀបជាងអញ្ចឹងមានថាវាន់ថង51អេលីសាន49បាទបាទហើយខុសគ្នាតិចតួចខុសគ្នាតិចតួចបាទបាទបើគូនេះបើសិនជាបុកនឹងល្អមើលហ្មងបាទតែសំខាន់លើកីឡាករទេដូចដូចល្បីឯងអញ្ចឹងល្បីឯងឆ្លាញ់បុកបាទវាន់ថងគាត់ឆ្លាញ់តិចនិចវាន់ថងពីមុនគាត់ដូចល្បីឯងណាគាត់បុកដូចគ្នាអញ្ចឹងប៉ុន្តែក្រោយមកគាត់បដូររូបមុនគាត់តាំងពីគាត់នៅជាមួយគ្រូបឺតខាន់តាំងពីនៅជាមួយបងធေါ်បឺតសង្ឃឹមគាត់គាត់កៅថាសិក្សាក្បាច់បឺតសង្ឃឹមគ្រូបឺតខាន់ខ្លះមកគាត់បន្ថែមមកក្បាច់ខ្លួនឯងខ្លះមកគាត់ចេញជារូបមន្តផ្សេងអញ្ចឹងបាទបើទុកឲ្យវ៉ាន់ថងពីមុនមិនមែនអញ្ចឹងទេដើរចូលដល់ណាដល់ណីហើយបាទដោយគាត់វាយជាមួយពេជ្រសម្បត្តិអញ្ចឹងណាបាទបាទប៉ុន្តែការហ្នឹងដូចធ្លាប់ជួបវ៉ាន់ថងគាត់ថាគាត់ស្រឡាញ់ខ្សែក្បាត់ហ្នឹងពេកគាត់ស្រឡាញ់ពេកអញ្ចឹងអាខ្សែក្បាត់រាហូឈ្មោះនឹងរាសនាមគាត់អញ្ចឹងគាត់ដឹងតែគាត់ឈ្នះទឹកពីគាត់ចូលទៅអីទៀតបាទដល់ពេលបងប្អូនហ្នឹងខឹងអើយមិនគួរណាថយទេបាទទៅចេញជាហេតុរឿងហ្នឹងទៅប៉ុន្តែខ្ញុំជឿថាសម្រាប់ប៉ះខ្សែក្បាត់លើកនេះតាមកំណត់ខ្ញុំគាត់ថាវ៉ាន់ថងគាត់នៅតែប្រើក្បាច់ IQ គាត់ដដែលបាទមានន័យថាប្រសិនបើគាត់ដឹងតែគាត់មានប្រៀបពីទឹកឬក៏មានប្រៀបថាអាចឈ្នះណាមួយគាត់ទឹកចុងក្រោយគាត់នឹងទប់ដដែលអញ្ចឹងពោលជាខ្សែក្បាត់មែនបាទជាយុទ្ធសាស្ត្ររបស់កីឡាគាត់យកឃើញបែបណាគាត់ដឹងតែខ្លួនគាត់ឈ្នះហើយគាត់មិនទៅខំវាយអីទេតែខុសពីល្បីហើយខុសពីខ្ញុំសាច់កម្មសាច់កម្មបងបើមិនគេខ្ញុំមិនគិតនឹងខ្លួនឯងស្រាប់ហើយទោះបីដឹងតែខ្លួនឯងមានប្រៀបយ៉ាងណាក៏ដោយបាទគឺវាយកោះពីយើងអញ្ចឹងណាយើងវាត្រឡប់ផ្សេងមែនទេនេះដោយសារតែល្បីឯងជ្រើមជ្រួតាមអ្នកគ្រប់តរគាត់ហូពេកឯងបាទអាចនិយាយអញ្ចឹងក៏ថាបានទេបងពូចង់បំពេញគ្រប់ចិត្តរបស់แฟนបាទបាទដល់ពេលអាយើងនេះចុះអាថ្ងៃបែកសងខាងជាង23ធ្នេហ្នឹងពុកម៉ែមានតែមកចុះឈប់ឲ្យវាយទៀតទៅអត់ទេអត់ទេខ្ញុំពេលខ្លះខ្ញុំពិបាកចិត្តអីទៅខ្ញុំចង់សម្រាកចង់ឈប់ដែរបាទដល់ពេលហ្នឹងគាត់លែងឲ្យខ្ញុំឈប់ហើយអូដល់ពេលកូនឯងឈប់ទៅកូនឯងទៅរកអីបានលុយអូគាត់ឃើញបានស៊ីអីបាទទាំងគាត់ថាចំណេះដឹងអីផ្សេងផ្សេងយើងអត់មានចឹងបងបាទបាទបាទឥឡូវម៉ែឲ្យខ្ញុំវាយលើកមុនម៉េចក៏ម៉ែអុចធុកឲ្យខ្ញុំចាញ់ហើយលើកមុនផ្សេងឥឡូវស្ទាំងកូនឯងវាយរកលុយបានចឹងហើយកូនឯងនៅវាយសិនទៅយើងអាមុនយើងវាយបានលុយ100,000 200,000 ដល់ពេលឥឡូវជូនគាត់ទាំងខេទាំងខេទាំង1,000អេឲ្យគាត់ទាំងអស់ឬក៏ប្រពន្ធឲ្យប្រពន្ធខ្លះអត់ទេឲ្យប្រពន្ធទៅហើយជូនគាត់ខ្លះទៅគាត់បានមកប្រកួត100,000យើងក៏យើងវាយចង្ការរស់សប្តាហ៍ជូនគាត់រហូតបងបានបានបានហើយគាត់ខ្វះខាតអីគឺលើយើងជួយគាត់ទៅជាធម្មតាទេគាត់ឃើញកូនបានលុយទាំង1,000ចុះចេះល្បីឯងគិតថាមាននឹកស្មានតែខ្លួនឯងហ្នឹងមានដល់ថ្ងៃនេះអត់ពេលដែលយើងចាប់ដល់អាជីពគុណខ្មែរហ្នឹងដំបូងឡើយគឺអត់គិតដល់ហ្នឹងទេបងគិតតែថាយើងត្បានវាយសិនការខ្ញុំអត់តន់វាយអន្តរជាតិហ្នឹងគឺខ្ញុំបានសន្យាខ្លួនឯងថាខ្ញុំធ្វើម៉េចខ្ញុំឲ្យបានវាយអន្តរជាតិខ្ញុំឈប់វាយអូវាយតែម្ដងក៏ខ្ញុំឈប់វាយដែរបាទនៅពេលដែលវាយបានវាយអន្តរជាតិម្ដងឃើញបានលុយច្រើនឃើញបានលុយច្រើនក៏មានកូនចិត្តដែរទេវាយអន្តរជាតិបានលុយច្រើនអញ្ចឹងបន្តទៀតប្រកួតទៅមកប្រកួតអន្តរជាតិដំបូងបាន350បាន350បាន350ប៉ុន្តែឥឡូវឧទាហរណ៍ថាឥឡូវយើងធ្លាប់បានលុយច្រើនជាងអាចំនួនមុនហើយបាទចុះបើសុកសុកលេង sponsor ធំធំក៏ដកចេញអស់បាទហើយគេតម្លាក់យើងមក4-500វិញមិនដែរនៅប្រកួតដដែលទៅរឿងហ្នឹងគឺនៅតែប្រកួតហ្នឹងបងគេថាគាត់ថាគុណខ្មែរគេលើកស្ទួយបាទគេក៏ធ្លាក់យើងក៏ធ្លាក់ដែរយើងមិនតែបាទប៉ុន្តែល្បីឯង
mà rạ khỏi nè sơ bồ cốt nhưng ngọc đi kê thế rồi coi dạng vậy đấy nhưng mà sơ hiện tại tu ca bồ cốt nhưng để nhưng xong là một hai tập đi đòn đi nhưng chia giúp bao là bao lục kêu dương rồi coi chia ca tăng chết là bao dương chia giúp bao lục kêu phong ai tăng luôn nhom phong vua hà vai tụm rôm bắt chơi luôn về du đại bông mà sân chơi dương vai tập nè sân tập rồi tập vai tiết cài xong thì dương chữ dương tập vai dương trắng thề lẹ rồi bạn vô đời xa tại là vậy anh vai cài pi đó pi dương thời ca sầm ra bao dương vai cài hơi dọn sầm ra tiết vừa rồi bôi dương vì ai sầm phải nhà hai chữ ông miên dương top khơi quân khai dương mua chấm nón plot bạn bay khôi chữ ông khôi chữ anh dương miên ca pruy bà rắm khuôn ai nhà pi đó pi dương khơi hai ca chữ bạn miên ca pruy bà rắm dương kết hạ tại là dương chúng mua pon đấy bông nhóm đang đang vai bàn và bàn nào thì thế là một cột này plot này plot nọ tới vừa của bạn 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 trên cổ miền tây và môi chấm môi của pon tha person bằng ngày khỏi dương một cột lên cá dương đường sài rô rô một một bọc xe nhót rồi coi dạng ngoài đại lấy nấy dương vuông tại sân sâm lôi đầm bay phơ tiền môi đại sâm rô mới bỏng bạn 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 chẳng ngờ cái môi thay dương bị chọc đà tới ở miền này bạn bạn trong bạn kê hôm nay vì bà đà nó bạn mấy mà các bạn tiệt mùi đấy bạn tại lớn là toàn bạn tiệt thì tiệt muốn phơi lẹng nang bay chỉ kêu xá bọn bay kêu xá thầm bạn bông trăm bán đôi chi là muốn đôi chi là vậy tinh đây mà lỗ chặt đây thơ tiệt mũi à đây kê màu mai nó bọn ra còn cất ao nhom tới còn chặt đây đây cái này nó bị chơi rồi bọn bạn chặt đây ở chỗ bị bảy phòn này bạn tại à nó đầy bằng mai tề đầy bằng mai nhớ toàn miền đầy toạc luôn miền đầy toạc luôn tề và một miền đầy chỉ ca để miền miền cô xóm đây bạn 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 thấy đầy chỉ ca lũ từ bàn thay những đầy đầy được cỏng bạn chặt những trong bàn đầy tinh tên nơi cỏng được coi chẳng mình trong bàn tên nơi cỏng mùi này bằng mọi bạn dừng trên châu khai nhật bình ok ta bong xu sụn ngồi trong cào rồi lưu thà là vậy anh tìm tới bậc cốt nơi sọc khéo bạn bảo ngày nào hay bậc cốt bài mạnh đại bất thế nào đại nhưng bậc cốt nơi Hồng Kông khai bay ngày tì đập pì bông khai bay ngày tì đập pì bậc cốt bài mạnh đại cốt bài marathon marathon tiệt đang sai của bạn bà dương tham trong ban marathon ở đây chụp marathon tiệt đó bạn phần tai này cứ dương đang lẹ khăn bậc cốt cái nữa bài lẹ cái nào quân cái máy được có kickboxing tam tại nhưng lưng mình sợ cho bạn đây bông phải chỉ côn khmai lẽ nào người ta miền cay miền ấy rồi mà khang mùi thai kia này đẹp chấm chứ bạn thấy bị chân được cay sốc dương được thua score ta thay bị chân con miền ấy thì pol khang bạn con chân này đẹp chấm bạn phần tai là với miền bà róm rương cái hơi tha chờ lo chuyên miền này tha biết thay dương chi nha khi mà nói chi nha miền cất rương nương ót bạn tai tai bà róm này bỏ phù khởi sập ôn nhom tờ bạc cốt nơi cái mùi mũi ở bạc mà chạp tiền nắng đánh vai kia là làm đấy và trong cái đó dừng chành mình mà vận tay quật chân chật mà hai chân ba không ai tặng phù hợp thì cái mới khởi tay dừng chân này còn vận tay cái lượng dừng chành chân bờ là vậy có bờ rom rương nâng đài và bờ rom vận tay đôi chi mình pa tay lịch pi không đôi mình miên đi tay lịch pi phải chia bỏ tay thằng ông bảo và chẳng vài gì ai nhưng hạ sập bạn chẳng mình để than đi cứ chừa cát tần đám sai của bạn tị bay là bao nhiêu máu ấy bạn rồi ngay dừng bẹp pi cường rồi bạn mưa tới mấy chả ta là bao nhiêu chẳng bàn toàn màn cường dừng ập hiện vậy muốn đấy bảo dừng chạm mờ ế phần tay dừng thôi chỉ niệm đá nhưng tay này trong bàn trong bàn trong bàn chơi trong bàn mà ta ở dừng cho toàn màn cường rồi dương trong ban trầm mùi kia ngay chứ đôi đường sập phong này đôi nhà mê thêm này cột tràn bây giờ vườn trái mình lệch ơi sập ôn là đây vậy anh tưởng vay chát đôi đường sập phong mà vay chát đôi đường sập phong mình ban chờ đi còn nhóm trẻ bảo bụng ý bạn cho trẻ bóng cơn phía trớn mà dạy đi bảo ôn dướng nhẹ con đài chỉ mình sẽ có cáo ý rồi có cái hình chấm tung đai còn khơi quân khmai dương là bay miền này còn trò chơi ăn bây giờ cứ tự tu ban thay với cao và thom chơi ăn vì mình chào sponsor
ល្បីឃើញសន្ទុះបងប្អូនដែលចង់ហាត់គុណខ្មែរហ្នឹងផ្លៃច្រើនណាស់បាទផ្លៃច្រើនមានបងប្អូនខ្លះឆាតមកខលមកដើម្បីសុំចូលហាត់មានច្រើនមែនតើហើយសុំថងថារកពេលតបគាត់អត់បានពួកគាត់នៅថាពេលខ្លះយើងមាន work hard ហត់នៅដែរក៏យើងបាត់ទូរស័ព្ទក៏យើងអត់បានតបតទៅហើយមើលទៅនៅក្លឹប KKS ហ្នឹងមានអ្នកមកសុំហាត់ច្រើនអត់មានច្រើនបងពេលខ្លះយើងអត់ទទួលឬសារតែក្លឹបនឹងគេចង់បានកីឡាករដែលមានសមត្ថភាពហើយខ្លះដើម្បីបណ្ដោះបន្ថែមដើម្បីចេញទៅក្រៅប្រទេសបាទអញ្ចឹងយើងយកថ្មីថ្មីមកបង្វឹកយូបងយូអញ្ចឹងចង់ឲ្យកូនខ្មែរយើងផ្សព្វផ្សាយបានលឿនអញ្ចឹងចង់ថាយកកីឡាករដែលមានបទពិសោធន៍ស្រាប់ខ្លះមកបាយបំអរច្រើនដើម្បីបញ្ជូនទៅក្រៅប្រទេសបាទហើយល្បែងទៅវាយនៅហុងកុងគឺជាចេញក្រៅប្រទេសលើកទី1របស់យើងក៏មិនដែរបាទការប្រកួតបែបនេះគឺលើកទី1បាទកន្លងមកធ្លាប់ចេញនៅក្រៅស្រុកដែរអត់ធ្លាប់ចេញទៅលក្ខណៈជាជម្រើសជាតិអូជម្រើសជាតិបាទលក្ខណៈវាយ Kickboxing បាទ SEA Game កាលហ្នឹងប៉ុន្តែសម្រាប់លក្ខណៈបែបចេះគឺលើកដំបូងបាទលើកដំបូងអត់ភ័យទេដូចជាអត់ភ័យដែរដោយសារតែមានការគ្រប់គ្រងលើកទី7ពីបងប្អូនមួយចំនួនហើយនឹងមេនឹងលោកគ្រូអញ្ចឹងគឺធម្មតាបងគឺខ្ញុំសម័យទឹកមុនទៀតសម័យទឹកថាឥឡូវឆាក់គេអញ្ចឹងខ្ញុំចង់លើឆាក់គេមិនទេបងខ្លាចតែល្វែងវាយជាន់ថ្ងៃមួយធីអាហ្គោនេះព្រោះលឺធីអាហ្គោថ្ងៃខែ3នឹងវាយហុងកុងដែរខ្ញុំអត់ដឹងទេឯកាភាសាក្បាត់ទៀតតិចបានប៉ះជាមួយនឹងអតីតរៀមច្បងខ្ញុំអត់ដឹងដែរបងអីប៉ះចាំគិតទៀតអត់ទេប៉ះថ្ងៃតែមួយកម្មវិធីបាទមួយគីឡូដល់ត្រូវគ្នាហើយបាទបាទចុះចែចង់ក្រោយចង់ឲ្យល្វែងផ្ដាំផ្ញើទៅកាន់ក្មេងៗសកលក្រោយបន្តិចថាបើចង់មហັດគុណខ្មែរយកអីមហັດកុំចង់អាដូចមកភ្លើងចំបើងអីយើងត្រូវតាំងចិត្តឲ្យវាជួបរឿងហេតុការណ៍មួយខ្លះដែរតកតងទៅនឹងការវឹកហាត់គុណខ្មែរមិនដូចជាងាយស្រួលដូចយើងគិតទេចង់ឲ្យល្វែងធ្វើផ្ញើសារទៅកាន់ក្មេងៗស្គាល់ក្រោយបន្តិចបាទបើសូមផ្ដាំផ្ញើទៅដល់បងប្អូនដែលចង់មកហាត់បដាគុណខ្មែរបើសិនជាចង់មកហាត់សូមដាក់ចិត្តដាក់បេះដូងមកហាត់ព្រោះមកហាត់ដំបូងគឺវាពិបាកហើយបាទបាទអញ្ចឹងត្រូវលះបង់ពេលវេលាបាទទោះមិនមែនមកមួយខែពីរខែអាចបានល្បីឬក៏អាចបានប្រកួតទេបាទត្រូវប្រើពេលវេលាយូរតិចបំផុតបើសិនជាយើងល្អតិចបំផុត3ឆ្នាំអូតិចបំផុត3ឆ្នាំយើងមានគេឈ្មោះបានគេស្គាល់ខ្លះបាទបាទសូម្បីតែខ្ញុំ5ឆ្នាំបងអូ4ឆ្នាំបានមានគេឈ្មោះគេស្គាល់បាទបាទតម្រុំមកដល់ថ្ងៃនេះគេប្រើពេលវេលាយូរអញ្ចឹងបើសម្រេចចិត្តមកប្រទេសហើយកុំឲ្យគេមើងងាយបាទកុំឲ្យរត់ទៅវិញកុំឲ្យរត់ទៅវិញឯងស្អីមកមុនដំបូងសិតតែខ្ញុំទៅហាត់បដាលអីហើយបាទបាទបាទអពេលមិនប្រមាណថ្ងៃក្រោយឃើញទៅផ្ទះវិញខ្មាស់គេអញ្ចឹងបើលើកទៅចិត្តបងប្អូនដែរមកឆ្លាញ់មហាបដាលបាទព្យាយាមតស៊ូបាទគង់តបានសម្រាប់ទេបាទបាទបាទនេះគឺជាសាររបស់ឈឿនល្បីផ្ដាំទៅបងប្អូនសកលក្រោយដែរឆ្លាញ់បដាលប៉ុន្តែឲ្យដឹងថាហាត់បដាលមិនមែនដូចយើងធ្វើការផ្ទះឬក៏រៀនទេគឺហត់ដែរបងហត់ណាស់បាទញើសដល់ដីរាល់ថ្ងៃជោគជោគខ្លួនណាបាទបាទសូម្បីតែខ្ញុំមកទៅពេលនេះចង់ថាតាមតើពិបាកម្ដងថងសម្រាប់តែក៏ប៉ុន្តែខ្ញុំសម្រាប់អត់កើតបាទថាយើងមិនវឹកហាត់វាយអត់ឈ្នះគេបាទឈ្នះគេបាទបាទកំឡុងចាញ់គេពិបាកចាញ់គេអញ្ចឹងមិនមែនស្រួលទេបាទបាទបើសម្រាប់ចិត្តមកហើយគឺដាក់ចិត្តឲ្យធំតិចបាទបាទអរគុណច្រើនបាទទស្សនិកជនសម្រាប់កម្មវិធីរបស់យើងក៏បានឧបត្ថម្ភបាទពីខាងក្រុមហ៊ុនបាទដូចជាភេសជ្ជៈពៅកម្លាំងគ្រុឌបាទគ្រុឌមាន3រសជាតិគ្រុឌអាយគ្រុឌកូឡានិងបាទភេសជ្ជៈពៅកម្លាំងគ្រុឌពណ៌បៃតងមួយរសជាតិឆ្ងាញ់ទាំងអស់បាទហើយបើភេសជ្ជៈកីឡាវិញមាន V Active មាន3រសជាតិដូចគ្នាពណ៌ក្រហមពណ៌ខៀវនិងពណ៌បៃតងហើយនៅក្រោមក្រវល់កំប៉ុងទាំងភេសជ្ជៈពៅកម្លាំងគ្រុឌនិង V Active សុទ្ធតែមានរង្វាន់ច្រើនបាទរង្វាន់ពីរង្វាន់ទឹកប្រាក់ផងរង្វាន់ម៉ូតូផងរង្វាន់ឡានផងបាទហើយក៏ WWB99 គឺជាគេហទំព័រកំសាន្តដ៏សម្បូរបែបបើបងប្អូនត្រូវការគេហទំព័រដែលមានទំនុកចិត្តសុវត្ថិភាពកុំភ្លេចបាទជ្រើសរើសយក WWB99 ទំនុកចិត្តសុវត្ថិភាព 100%
bạn hay là vậy có ông con trai bà ngày nay chụp này pe mà máu bà tầm rom ta nát là vậy bán đôi chuyện lược tị buồn đấy bà tầm rom ta là vậy miền pe tầm nề bà hạt hạt pe như vậy đi bạn giang ông con là vậy bạn thấy khi mà từng pin nhé có chia sải phải sân bà nhung xua từ lược luôn rồi có là vậy quạt miền giúp bò tẹt toang từ đồng với sài côn mai lược luôn đôi bậc ca nằm mũi có chia sải pin sân nặng tu sân nào phong đài bạn thấy cái nặng pin nhé khi mà từng pin nhé xong mà con sôm chụp điểm liền bạn.